ក្រោយការផ្ទុះសង្គ្រាមនៅអ៊ុយក្រែនចាប់តាំងពីថ្ងៃទី24ខែកុម្ភៈមកគេបានសង្កេតឃើញមានការផ្សព្វផ្សាយយ៉ាងប្រុងប្រយ័តតាមបណ្ដាញសង្គមនៅរូបភាពជារូបថតនិងវីដេអូរបស់ទីភ្នាក់ងាររុស្ស៊ីដែលត្រូវបានភាគីអ៊ុយក្រែនចាប់ខ្លួន រូបភិបភាកច្រើនគឺมันបានបង្ហាញឲ្យឃើញក្នុងការធ្វើតិរណកម្មឬកសកម្មភាពធ្វើបាបដើម្បីសងសឹកពីសំណាក់ភៀកគីអ៊ុយក្រែនទៅលើតិហ៊ានរុស្ស៊ីនោះទេផ្ទុយទៅវិញវាបង្ហាញពីការយកអាសាពីសំណាក់ជនជាតិអ៊ុយក្រែនចំពោះតិហ៊ានចាប់ខ្មាំងរុស្ស៊ីដែលភិបច្រើនមានវ័យក្មេងៗហើយដែលក្លាហានបាត់អះអាងថាត្រូវគេកែនឲ្យមកធ្វើសង្គ្រាមដោយបង្ខំថានទៀតតុបីជាយ៉ាងនេះក្តីសូថាតើអ៊ុយក្រែនមានសិតផ្សព្វផ្សាយរូបភាពចាប់ខ្មាំងរុស្ស៊ីទាំងនោះដែរឬទេ ការដែលភាកីអ៊ុយក្រែនបានផ្សព្វផ្សាយរូបភាពទាំងនេះដើម្បីតាក់ទាញចំណាប់អារម្មណ៍តាមបណ្ដាញសង្គមតើវាអាចជាការបំពេញតំណែងសន្ធិសញ្ញាអន្តរជាតិការពីសិទ្ធិចំណាប់ខ្មាំងសង្គ្រាមឬយ៉ាងណាចំណុចនេះសូមស្ដាប់ការពន្យល់លម្អិតរបស់ម៉មពិសិដ្ឋ វីដេអូបងហាញពីជនជាតិអ៊ុយក្រែនជួយយកអាសាហុចទឹកហុចចំណីឲ្យទីហានរុស្ស៊ីបរិភោគបានទទួលការចាប់អារម្មណ៍ជាខ្លាំងនៅតាមបណ្ដាញសង្គមបណ្ដាញព័ត៌មានធំៗខ្លះក៏បានយកទៅផ្សព្វផ្សាយបន្តផងដែរដើម្បីបង្ហាញពីទឹកចិត្តមនុស្សធម៌របស់ភៀគីអ៊ុយក្រែនបើទោះបីជាត្រូវកងទ័ពរុស្ស៊ីវាយប្រហារឆ្លៀនពីប្រទេសខ្លួនក្តីនេះគឺជាយុទ្ធនាការឃោសនាមួយដ៏មានប្រសិទ្ធភាពពីសំណាក់ភៀគីអ៊ុយក្រែនដើម្បីឲ្យពិភពលោកបានដឹង ថាទោះខ្លួនរងគ្រោះដោយការឈ្លានពានរបស់រុស្ស៊ីតែខ្លួននៅតែរក្សាទឹកចិត្តមនុស្សធម៌ជាតិក្នុងវីដេអូខ្លះភៀកគីអ៊ុយក្រែនបានស៊ូនាំអត្តសញ្ញាណទីកន្លែងរស់នៅរបស់ទីហានចំណាប់ខ្មាំងជាជនជាតិរុស្ស៊ីនិងខ្លះទៀតបានហុចទូររស័ព្ទឲ្យទីហានរុស្ស៊ីនិយាយតេតងប្រាប់សុកទុកទៅកាន់ក្រុមគ្រួសារដែលរស់នៅប្រទេសរុស្ស៊ី ក្នុងរូបថតនឹងវីដេអូទាំងនោះបង្ហាញឲ្យឃើញនៅចំណាប់ខ្មាំងដែលជាទីហ៊ានជ unctiet រុស្ស៊ីដែលក្លះមានវ័យក្មេងមិនដល់ទៅ20ឆ្នាំផងទីក្លះអះអាងថាខ្លួនគ្មានសម្ភារៈការភេរវកម្មគ្រប់គ្រាន់ឡើយហើយក្លះទៀតអះអាងថាមិនបានដឹងមុនថាត្រូវថ្នាក់លើបញ្ជូនឲ្យមកធ្វើសង្រ្គាមនៅអ៊ុយក្រែនទីព្រោះត្រូវគេកុហកថាត្រឹមតែធ្វើការហាត់តែប៉ុណ្ណោះ ទូជាយ៉ាងណាក្តីអ្នកជំនាញច្បាប់អន្តរជាតិក៏ពុំតែចោទសួរថាការដែលភិកគីអ៊ុយក្រែនបានផ្សព្វផ្សាយរូបភាពបង្ហាញអតកញ្ញាណចម្ណាប់ខ្មាំងតិហានូរុស៊ីទាំងនេះគឺវាជាទង្វើត្រឹមត្រូវឬក៏ខុស ការគោរពភាពថ្លៃថ្នូរបុរណភាពបុគ្គលនិងសမာរដ័យប្ររមទាំងសិទ្ធិទទួលបាននៃការការពារជាបាលរបស់ចម្ណាប់ខ្មាំងសង្រ្គាមគឺត្រូវបានការពីដោយសន្ធិសញ្ញាទីក្រុងហ្សឺណែវទី3ចុះឆ្នាំ1949ហើយដែលមានគណៈកម្មាធិការអន្តរជាតិកាកបាទក្រហមជាអ្នកធានាការគោរព មាត្រា13នៃសន្ធិសញ្ញានេះបានចែងថាចំណាប់ខ្មាំងសង្គ្រាមត្រូវតែទទួលបានការការពារទាំងស្រុងគ្រប់ពលវិលីដូចយ៉ាងការពារប្រជាជននឹងការប្រើប្រាស់អង្គើហ ংস ាឬអង្គើកំរៀងសំឡត់ការពារប្រជាជននឹងការជេរប្រមាថនិងការពារពីការចងដឹងចងលឺរបស់មនុស្សទូទៅចំណាប់ខ្មាំងម្នាក់ម្នាក់មានកាតព្វកិច្ចឲ្យត្រឹមតែឈ្មោះថ្ងៃខែឆ្នាំកំណើតឋានន្តរស័កនិងលេខសម្គាល់ខ្លួនតែប៉ុណ្ណោះ ពលគឺគេមិនអាចជួចជីកសួរព័ត៌មានផ្សេងទៀតឲ្យលឺពីនេះបានទេ។នេះបើផ្អែកតាមការអះអាងរបស់លោកស្រី郭杜拉ត្រេជមន្ត្រីដឹកនាំផ្នែកច្បាប់នៅគណៈកម្មាធិការអន្តរជាតិកាកបាទក្រហម។សម្រាប់លោកស្រីការដែលភៀកគីអ៊ុយក្រែនបញ្ខំឲ្យទីហានរុស្សីនាយីហូហែសារភាពបង្ហាញការសោកស្ដាយដែលបានមកធ្វើសង្រ្គាមនៅអ៊ុយក្រែនហើយថតសម្ដីទាំងនោះផ្សព្វផ្សាយតាមបណ្ដាញសង្គមគឺវាអាចត្រូវបានចាត់ទុកថាជាអំពើ mùi mình trầm trời. ដូចគ្នាដែរលោកស្រី Johan Giekham អ្នកស្រាវជ្រាវច្បាប់ផ្នែកសង្គ្រាមប្រដាប់អាវុធនៅសាកលវិទ្យាល័យ Paris Panthéon-Assas បានលើកឡើងថាការផ្សព្វផ្សាយរូបភាពរបស់ចំណាប់ខ្មាំងតាមបណ្ដាញសង្គមគឺជាការបំពាននឹងមាត្រា13នៃសន្ធិសញ្ញាទីក្រុង Geneva ទោះជារូបភាពដែលគេផ្សព្វផ្សាយនោះមិនបានបញ្បង្ហាញឲ្យឃើញថាចំណាប់ខ្មាំងត្រូវគេធ្វើបាបក៏ដោយមាត្រា13នៃសន្ធិសញ្ញានេះមានខ្លឹមសារការការពារចំណាប់ខ្មាំងពីការចងដងចងលឺរបស់មនុស្សទូទៅ ដូចនេះបើតាមផ្លូវច្បាប់គឺគ្រប់ភៀកគីត្រូវតែឈប់ស្បស្ស្រាយចែករំលែករូបភាពចំណាប់ខ្មាំងនៅតាមបណ្ដាញសង្គមតទៅទៀតយោងតាមអ្នកជំនាញសង្គ្រាមនៅអ៊ុយក្រែនគឺមានលក្ខណៈគ្រប់ក្រាន់អាចចាត់ទុកបានថាជាសង្គ្រាមប្រដាប់អាវុធអន្តរជាតិពោលគឺជាសង្គ្រាមរវាងប្រទេសមួយនិងប្រទេសមួយទៀត នៅក្នុងករណីសង្រ្គាមប្រដាប់អាវុធអន្តរជាតិបែបនេះកងទាហានរបស់រដ្ឋាភិបាលដែលជាគូភាគីទាំងសងខាងគឺស្ថិតនៅក្នុងរងវងកតិយុត្តនៃច្បាប់អន្តរជាតិដែលកំណត់អំពីការការពីចំណាប់ខ្មាំងសង្រ្គាមទាំងអ្នកបំភៀនទាំងអ្នករងគ្រោះមិនត្រឹមតែប៉ុណ្ណោះក្នុងករណីខ្លះក្រមកងកម្លាំងផ្សេងទៀតដែលមិនមែនជាកងទាហានផ្លូវការទូយ៉ាងដូចជាទាហានស្ម័គ្រចិត្តឬក្រមប្រជាតតស៊ូជាដើមដែលចូលរួមប្រយុទ្ធដែរនោះ ក៏អាក់ត្រូវគេរាប់បញ្ចូលទៅក្នុងវិធានច្បាប់ការពៀរចាប់ខ្មាំងសង្គ្រាមដែរមានន័យថាក្នុងករណីសង្គ្រាមមួយក្រែនដែលប្រជាជនស៊ីវិលខ្លះបាននាំគ្នាកាន់អាវុធចូលប្រយុទ្ធការពារទឹកដីហើយបើជួនទាំងនោះបានថតវីដេអូចាប់ខ្មាំងរុស្ស៊ីបន្ទាប់មកយកវាទៅផ្សាយបង្ហោះតាមបណ្ដាញសង្គមគឺវាជារឿងខុសនឹងមេរា13នៃសន្ធិសញ្ញាទីក្រុង Geneva ហើយ យ៉ាងណាមិញឆ្លើយប្រាប់បណ្ដាញព័ត៌មានបារាំង AFP លោកស្រី Elizabeth Throssel អ្នកនាំពាក្យឧត្តមស្នងការដ្ឋានទទួលបន្ទុកសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិបានទទួលស្គាល់ថាពិតជាមានការព្រួយបារម្ភតែក្តីទំនឹងការដែលមានវីដេអូបង្ហាញអតក្សញ្ញានតិហានរុស្ស៊ីត្រូវគេផ្សព្វផ្សាយប្រ ung ព្រៀតតាមបណ្ដាញសង្គមព្រោះថាវាអាចជាករណីបំភៀននឹងភាពថ្លៃថ្នូរបុរณភិបកុលរបស់តិហានចាប់ខ្មាំងណាមួយណាមួយ ដោយឡែកលោកម៉ាកូសាសូលីសាស្រាចារ្យនីតិអន្តរជាតិសាធិរណៈនៅសាកលវិទ្យាល័យជឺណែវបានលើកឡើងថាការផ្សព្វផ្សាយវីដេអូក្នុងរូបថតដែលគេឃើញមុខតិហានឬក៏អាចសម្គាល់មុខតិហានចំណាប់ខ្មាំងបានគឺវាមិនអាចចាត់ទុកបានថាជាអំពើឧក្រិតកម្មសង្គ្រាមបានឡើយពោលគឺគេអាចចាត់ទុកបានត្រឹមតែជាការបំពាននឹងច្បាប់មនុស្សធម៌អន្តរជាតិតែប៉ុណ្ណោះ លោរសត្រាចាររូបនេះបានពន្យល់ថាបើក្រាន់តែផ្សព្វផ្សាយរូបភាពបង្ហាញមុខទិហេនចំណាប់ខ្មាំងតាមបណ្ដាញសង្គមដោយមិនបង្ហាញអំពីការប្រើប្រាស់អង្ភើហឹងសាឬក៏អង្ភើទរនកម្មជាក់ស្ដែងណាមួយនោះគឺវាមិនមែនជាអង្ភើអូក្រិតកម្មសង្គ្រាមទេ ជាមួយគ្នានេះលោកសាស្ត្រាចារ្យបានទទួស្គាល់ថារូបភាពដែលគេផ្សព្វផ្សាយតាមបណ្ដាញសង្គមអាចមានចំណុចវិជ្ជមានមួយព្រោះវាជាបានដំប្រមូលទុកនៅឯកសារផាស់តាងនានាដើម្បីប្រើប្រាស់នៅក្នុងករណីមានសាវនាការរោគយុតិធម៌ទៅថ្ងៃក្រោយຕົວយ៉ាងរូបថតវីដេអូទាំងនោះអាចឲ្យគេដឹងពីកាលបរិច្ឆេទនៅរស់រៀនមានជីវិតរបស់ទីហានចាប់ខ្មាំងនីមួយៗតែយ៉ាងណាក្តីភិក្ខុនីមួយៗមិនអាចលើកហេតុផលថាផ្សព្វផ្សាយរូបភាពទាំងនេះ គឺដើម្បីជាមិត្តសុបាយជួនដំណឹងទៅក្រុមគ្រួសាររបស់ទីហ៊ានចំណាប់ខ្មាំងបានទី សន na, na, ្ធិសញ្ញាទីក្រុងជាណែវបានកំណត់ច្បាស់ណាស់នៅមជ្ឈបាយផ្សេងទៀតដើម្បីផ្សព្វផ្សាយជួនដំណឹងពីសុខទុក្ខរបស់ទីហ៊ានចំណាប់ខ្មាំងពូលគឺប្រទេសដែលជាភាគីជា jumlah ត្រូវតែជួនដំណឹងទៅកាន់គណៈកម្មាធិការអន្តរជាតិកាកបាទក្រហមអំពីអតសញ្ញាណរបស់ចំណាប់ខ្មាំងនីមួយៗដើម្បីឲ្យគណៈកម្មាធិការនេះបញ្ជូនដំណឹងបន្តទៅកាន់ក្រុមគ្រួសាររបស់ពួកគេបន្ថែមពីនេះទៀតគណៈកម្មាធិការអន្តរជាតិកាកបាទក្រហមក៏មានសិទ្ធិទៀមទាចូលទៅជួច ណាប់ខ្មាំងนิดមួយนิดមួយដោយផ្ដាល់ផងដែរ ជំន نائ នាយសេនាធិការកងទ័ពអាមេរិកលោកឧត្តមសេនីយ៍ម៉ាក់មេលីកំពុងតែបំពេញតេសនាគិច្ចនៅតាមបណ្ដាប្រទេសអូតង់ក្បែរក្បែររុស្ស៊ីនារយៈពេលប្រមាណថ្ងៃចុងក្រោយនេះអាមេរិកបានប្រឹងផ្ដាល់នឹងការធានាប្រងដល់បណ្ដាប្រទេសជាអតីតសហភាពសូវៀតដែលមានអារម្មណ៍ព្រួយបារម្ភខ្លាំងក្រោយពីរុស្ស៊ីបានចូលឈ្លានពានអ៊ុយក្រែនដើម្បីធានាសន្តិសុខសមាជិកអូតង់លោកនាយសេនាធិការអាមេរិកបានបញ្ជាក់ពីការបន្ថែមកម្លាំងអាមេរិកដែលដាក់ពង្រាយនៅអឺរ៉ុប